បាទសូមជម្រាបសួរសាជាថ្មីថ្ងៃនេះយើងតមេរៀនយើងទាក់ទងទៅនឹងការ design ទៅលើនាមកាតអូខេឥឡូវយើងចាប់ដើមតម្ដងទៅបាទ file new ត្រង់កន្លែង number of artboard នេះគឺក្តារបាទខ្ញុំយក2ហើយខ្ញុំគិតជា in បាទខ្ញុំយកប្រមាណនេះមិញ 3.5 ហើយនឹង2 in បាទ 3.5 2ហើយអូខេតម្ដងទៅបាទអូខេយើងមើលកម្រិតអាហ្នឹងយើងឃើញកម្រិតវាដូចជាធំពេកយើងមានអត់យើងកែវាឲ្យតូចតិចមកយើងដាក់ប៉ុណ្ណឹងមកប៉ុណ្ណឹងបាទណាបាទដំបូងខ្ញុំនៅយក rectangle ហើយយើងអាចคลิกត្រង់កន្លែងនេះមួយមកយើងដាក់ឥឡូវខ្ញុំគូបណ្ដោយកុំបាក់វៃបាទដាក់ចេញអញ្ចឹងមកគូវាខ្ញុំយកពណ៌ហ្នឹងចាស់បាទពណ៌ថ្នោតទៅហើយខ្ញុំដាក់ logo វាចុច C ជាប់ហ៎ចុច C ជាប់មកយើងព្រមវា
បាទចុចទាំងអស់ select ទាំងអស់យើងដាក់ឲ្យវាចំក្តារក្តារហ្នឹងក្តារទាំងអស់នេះវាអត់ចូលក្តារពេកប៉ុណ្ណឹងវិញមកនេះសំក្តារហ្នឹងអឺយើងអាចដាក់នេះតូចទេមកចុច alt on shift ទៅយើងចុចទៅវាតូចបែបហ្នឹងបាទទីនេះយើងក្របវាចូលគ្នាមកស្ដាំមកក្របអាយតលើវិញហេកដាលហ្នឹងឃើញវាមកកដាលហ្នឹងហើយត្រង់អក្សរនេះយើងធ្វើឲ្យវាគម្លាតស្មើហ្នឹងបងប្អូនបាទចូលទៅ paragraph ហើយនេះនៅត្រង់កន្លែងនេះបាទយើងអាច
រីកយីមកអញ្ចឹងវារីកអត់ស្មៃយកកដាលយកកដាលមកវារីកស្មើម្ដងទៀតយកនេះម្ដងទៀតមកហើយតើវិញប៉ារ៉ាក្រាហ្វលើសហ្នឹងលើសគេយើងបន្ថយវាវិញប៉ុណ្ណឹងមកបាទឲ្យវាស្មើគ្នាអញ្ចឹងទៅបន្តិចទៀតបាទប៉ុណ្ណឹងទៅបន្តិចទៀតហេអញ្ចឹងខ្ញុំដាក់រៀងមកក្រោមតិចហើយខ្ញុំនឹងយកវាទៅជាធម្មតាមិនដិតទេយក font Times New Roman បាទប៉ុណ្ណឹងចុះបាទយើងខ្ញុំសូមដាក់ពណ៌ខ្មៅនឹងដដែលយកយើងបាច់ដូរវាទេហេហើយយើងក្របវាដែរទេក្របវាហើយយើងដាក់វាចំកដាលអានេះមកក្រោមទៅលើអានចំកដាលយើងមានអសអានបាទ center តែខ្ញុំអត់ដែរអាននេះខ្ញុំចុចប្រោះទៅវាចាប់ទៅដែរបាទពណ៌ background នេះខ្ញុំដូចអត់សូវស្អាតខ្ញុំអាចយកពណ៌រៀងខ្មៅតិចទៅប៉ុណ្ណឹងចុះត្រង់កន្លែងនេះខ្ញុំអាចកាត់វាជា2ខ្ញុំកាត់វាពាក់កណ្ដាលបាទក្រោមតិចប៉ុណ្ណឹងចុះអូខេហើយចុចស៊ីមួយមកចុចលើវាទាំងអស់ចូលទៅ window hat hay đều chẳng máu ba mouse đám vô android chẳng trong lại ai cắt bàn thế chẳng trong lại ni ខ្ញុំសូមដាក់ពួរ
អឺពោមីបាទពោមីពោមីដូចជាកូត color វាដឹងប្រមាណនេះខ្ញុំសូមទៅមើលសិនសិកាតកាត company profile corporate and then by ណាកូដពមាសេះបាទនេះកូដវានេះអញ្ចឹងខ្ញុំកូពីកូដនេះយកត្រង់កន្លែងនេះខ្ញុំអាច double click លើនេះបាន double click លើវាមកវាចេញត្រង់កន្លែងដាក់កូដដូចដាក់ hash code លើចូលបាទលុបត្រង់ជោគនេះចេញហ្នឹងអូខេទៅយីខំបាទម្ដងទៀតមើលសិនអូអានេះកូដ HTML ដែរហ្មងកូដ HTML នេះកូដនេះអឺ207 181 59ត្រង់កូដត្រង់កន្លែង RGB នេះនេះ207 181 54អូខេអូខេបានពណ៌មាសមកហើយហើយផ្នែកខាងលើនេះខ្ញុំដាក់ពណ៌ហ្នឹងឬក៏ពណ៌ហ្នឹងអាឡាខ្ញុំយកពណ៌ហ្នឹងចុះបាទពណ៌រៀន slide ទៅទេអ
បាទការ៉ែនៅពេលដែលយើងចាប់ទាញអញ្ចឹងមកវាវាចាញ់អាសញ្ញានេះណាអាសញ្ញាក្បៀសឡើងលើឬក៏អញ្ចឹងវានៅស្មើគ្នាវាស្មើជាមួយនឹងផ្ទៃគឺយើងចង់ឲ្យប៉ណ្ណឹងបានណាប៉ណ្ណឹងយើងទទួលបានណាយើងអាចមើលបានណាអរថានីរមហើយយើងអាចប្រវត្តិអាចដាក់ icon ដាក់ icon លេងបាន address តែខ្ញុំអត់ចង់ដាក់ទេខ្ញុំចង់លេង style អញ្ចឹងបងហើយ color នេះអាចដាក់ពណ៌នេះដាក់ពណ៌នេះបាទនេះពណ៌ហ្នឹងសាច់ច្បាស់អត់ទេនេះសាច់ច្បាស់ទៅប៉ុណ្្នឹងទេបាទសូមអរគុណច្រើនខ្ញុំសូមបញ្ចប់វគ្គនេះតែប៉ុណ្ណេះបាទ
អេដូចអសស្អាតសោះអសស៊ីពណ៌ឡើយខ្ញុំដូរត្រង់ឡើយនេះខ្ញុំដូរអានឹងដាក់ពណ៌នឹងវិញពណ៌ថ្នោតនឹងវិញហើយតិចនេះខ្ញុំបាទតិចនេះខ្ញុំដាក់ពណ៌អឺពណ៌មាសវិញណាពណ៌មាសវិញមកហើយខ្ញុំដាក់ font time new roman ចាំចុះចឹងរៀងតំណងក្រាន់បាទខ្ញុំក្របវាយ៉ាក្របអានេះក្របដែរមកចឹងខ្ញុំលាក background នេះអង្គុយចេះលាក background នេះណាបាទចូលទៅ file object យក high មកហើយ selection ចឹងវាលាក background នេះចឹងខ្ញុំចង់លុបអានចេញចឹងខ្ញុំចូលទៅយកអា name card យកមិនមិនហ្នឹងយកមកដាក់ដាក់ក្នុង thumbnail ដើម្បីផុស YouTube យើងអាច mouse ស្ដាំមកយកយក objectយក expand expand មានតែរំលាយវាចូលគ្នារំលាយសាច់នេះចូលគ្នាអញ្ចឹងយើងបរិញ្ញាបត្រតាណាក៏វាអត់មានបញ្ហាអីដែរប៉ណ្ណឹងកាលណាតែយើងយក expand រំលាយចូលគ្នាយើងក៏អាចកែកុនអីបានទៀតទេអញ្ចឹងវាចប់ដំណឹងបាទខ្ញុំចូលទៅយកមួយទៀតបាទទាញតលាក់មកអា object object as net expand មកហើយយើងអាចចូលតែម្ដងទៀតយក expand ទៅឲ្យយើងដែរបាទដាក់ small ទៅលើហ្នឹង effect ខ្ញុំមិនអត់ចង់ដាក់ small ទេខ្ញុំបង្ហាញឲ្យលឹងមួយសិន object
chip show hay đã small lên à, effect style line mà hay dùng drop shadow trên drop shadow miền của phần preview mới đấy đừng hay còn lại như là dùng normal nhưng mà tuần hôm nay sẽ mở lên thời nhé chẳng không ai đã ai vì thủng để đã trắm cái việc thủng được nè anh blur blur này là kiếp ở vì sai và mùi thế anh ở vì chênh chênh màu kiến cái này chênh màu khẩm mục phần năng thế ok chứ dùng ăn sẽ mò về đẹp nè hay là nâng khi copy tra nó thơ sẽ mò về đá effect style line nó drop sẽ lâu tư dụ cho tư dụ như dụ sẽ mò lên cho hình ảnh bên phần hại đi tư dụ sẽ mò là đá hả ní hiên tiền copy đã bị lơ khi mơ tới lại cái lại tra nó anh xem trong bàn ở bên miền liên tích miền stroke và stroke cho từ đã stroke gì mà stroke bị nở lại về chẳng có việc lên ở stroke nè để sai được expand việc nó việc lên không ai đã xem mọi mà thích nó nên ai vô outer glow và outer glow đúng không vô nó mở small à tròn lấy như vậy đã vô có hôm hả bị khơi thì preview mới thế bây giờ có hôm này chắc là blur nó dừng dừng bật thôi vì ở lờ này hay là nó capacity ở chụp bạc mà rồi phải rồi mà capacity này cái năng ok chứ dược bàn small có hòm có hòm hòa thế chứ là bây giờ dược copy về mà vì khơi có hòm mà miệng chả
មកស្ដាប់មក around your front លុបចោលប៉ុណ្ណឹងបាទអូខេហើយយើងនឹង save វាតម្ដងទេបាទ save ធម្មតាសិនដើម្បីទុកសោះនេះបាទ save as file import ទៅជារូបភាពបាទខ្ញុំយក back វិញមកទុកក្នុង thumbnail ហើយត្រង់ឡើងយក rgb មកហើយវា9 save អូខេ save ដល់អរសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះបាទសូមអរគុណ